ចុងបញ្ចប់នៃព័ត៌មាននេះបាទរកកំហុសខុសឆ្គងទាំងឡាយឬក៏មានពាក្យលើកខ្វះខាតចំណុចណាមួយនៃការអានព័ត៌មានទាំងស្រុងនោះបាទក៏សូមមេត្តាខន្តីនិងអភ័យទោសផងបាទក៏សូមអរគុណនិងសូមជម្រាបលាបាទ